ระคุณพระองค์แต่ខ្ញុំមិនដែលដឹងខ្លួនសោះថាខ្ញុំគឺជាមនុស្សម្នាក់ដែលសំខាន់យ៉ាងខ្លាំងដូច្នេះចាំតាំងពីថ្ងៃដំបូងហើយរហូតមកដល់ពេលឥឡូវនេះសេចក្តីស្រឡាញ់របស់ព្រះដែលធ្វើរកខ្ញុំហើយក៏អរគុណដល់នាងដែលបានបង្រៀនក្តីស្រឡាញ់នេះអរគុណដល់នាងដែលបានព្រះប្រទានអើយខ្ញុំនឹងបំរើនាងដោយសេចក្តីស្រឡាញ់របស់ព្រះអង្គហើយខ្ញុំនឹងផ្សំផ្សាយដល់ពីភូមិលោកនេះថាអ្នកនេះហើយគឺជាមនុស្សដែលត្រង់ស្រឡាញ់ហើយក៏ជ្រើសរើសដើមនៅលើដីនេះសម្រាប់ទទួលក្តីស្រឡាញ់ហើយផ្សំផ្សាយក្តីស្រឡាញ់នេះដល់ផែនដីហើយត្រង់ប្រាថ្នាផលផ្លែមួយទៀតI'm waiting.